ហើយនៅចាស់ទិញបានហើយនៅនាងមកចុះថោកជារបស់ដែរនៅនាងទិញពាក់កណ្ដាលហើយនោះឯថាមើលខ្ញុំល្ងងណាស់មែនទេហេតុអីរបស់ដែរខ្ញុំទិញសុទ្ធតែថ្លៃជាងពួកឯងចឹងអ្នកនេះអ្នកនេះមិនមែនល្ងងទេគឺអ្នកនេះថ្លៃធ្នោពីគេមើលតែអ្នកនាងគឺជាអ្នកមានដូច្នេះគេកាត់ថ្លៃខុសគ្នាអញ្ចឹងហើយមិនដូចជាពួកខ្ញុំទេរូបរាងជាអ្នកក្រគ្រាន់តែមើលគឺដឹងថាគ្មានប្រាក់ទិញទៅហើយដូច្នេះបើចង់លួចពួកខ្ញុំតែលួចឲ្យថោកបន្តិចខ្ញុំមិនយល់សោះនេះជាហេតុផលអីទៅជួយជីឯថាមើលកងដៃនេះសមសູ້សູ້ទេតាមខ្ញុំយល់គេប្រកាសជាជួយចិត្តណាស់ហើយម្យ៉ាងទៀតបពាក់វាហើយប្រកាសជាមិនដាច់ចិត្តដោះទេដៃលឿនឡើងចាំម៉ែនាំកូនទៅញ៉ាំមីគាវណានោះណាឯណាសູ້សູ້អូនាងទៅទៀមហួយស៊ីកំពុងតែតតថ្លៃកណាត់សោតដែលនាងឆ្លាញ់នោះណាយើងទៅរនាងទៅចាចាចាទៅឥឡូវហាក់ដាច់ទៅគេប្រាប់ថាឲ្យយកថ្លៃខ្លះពីនេះមកជូនអ្នកនេះគេថែមទាំងនិយាយថាកណាត់សោតនោះតែតែបញ្ចុះថ្លៃឲ្យគេប្រហូតដល់ឲ្យទិញខ្លះពីខ្លះពីនេះប្រាប់ថាកម្លាំងចាំគេឡៃមែនខ្នើយខ្លះហេតុអីបានជាគេទិញខ្នើយខ្លះចាំឲ្យទិញឲ្យណាតើនេះគេថាកើតខ្នើយខ្លះនេះគេតែអាចយកសបិនខៃបងប្រុសគេណាមិនបានជាគេនិយាយអញ្ចឹងអ្នកនេះពួកយើងមិនមែនជាមនុស្សល្ងងឯណាកັບពីយប់មិញស្ដាប់អ្នកនាងនិយាយពីរឿងបោះប្រុសគេនោះអស់ពេញមួយយប់ទោះជាមនុស្សល្ងងយ៉ាងណាក៏ទេដឹងថាអ្នកនាងឆ្លាញ់បោះប្រុសគេណាមិនមែនជារឿងរបស់ឯងទេអ្នកនាងផ្សាប់ថ្ងៃនេះអ៊ូអមែនអ្នកនាងបាញ់មិញតកែនោះគ្រាន់តែឃើញខ្ញុំក៏និយាយថាបានបាស់លក់ឲ្យថោកបន្តិចចុះមែននេះមែនណាអោអោមើគេបាត់ប្រកាសចាប់ខ្លួនអ្នកណាទៀតហើយលោកបងមើលឮបន្តិចមើលគេថាមិនខ្ញុំទៀតចាំមើលមើលឮបន្តិចមិនខ្ញុំទៀតចាំមើលមិនខ្ញុំបាត់ប្រកាសតែមានរឿងអីបាយជាគិតកដល់សម្រាប់គេដឹងហ្នឹងហើយហ្នឹងហើយមិនសមជាមនុស្សសេចក្ដីទេអ្នកនេះមើលនោះម្នាក់នោះដូចជាយានជួយអីអេអ្នកនេះយ៉ាងម៉េចហើយយើងទៅផ្ទះសិនទៅដូចម្ចាស់ដែលនឹងសុងសុងចេញក្រៅហើយក្រែងខ្ញុំផ្ដាំអីឲ្យមើលនឹងឲ្យស្រួលមិនខ្ញុំចេញក្រៅដែលនឹងទូតថាចង់ចេញក្រៅទីវត្តឲ្យនឹងសុងសុងអ្នកបំរើទាំងនោះមិនហ៊ានខាត់ទីប៉ុន្តែខ្ញុំឲ្យកូនចៅទៅទទួលហើយមិនបាច់ទីខ្ញុំឲ្យដល់ខ្លួនឯងហើយឈឺឈឺកូនដឹងខាងក្រៅច្បុកច្បល់ណាស់ទីប៉ឹងលោកបងយានត្រូវគេតាមចាប់ខ្លួននោះពុកមានចិត្តចង់លាក់នឹងកូនទៀតឯងពុកខ្លាចកូនពិបាកចិត្តជឿបណ្ដោះអសន្នអត់ត្រាប់កូនទីបងកូនសុំបងជួយរបងយានផងតែសឺឈឿអ្នកដែលចូលទៅរំដោះនោះគឺចៅក្បត់ជាតិណាដឹងទេតែគាត់ជាអ្នកមានគុណជួយជីវិតយើងចុះកូនឲ្យពុកធ្វើយ៉ាងម៉េចកូននិយាយទៅពុកគួរធ្វើយ៉ាងម៉េចកូនមិនជឿថាពុកអត់មានជោគបាយនោះទេពុកខ្លាញ់នាំទុកដល់ខ្លួនឯងមែនទេប្រហែលហ៊ាននិយាយជាមួយពុកអញ្ចឹងផងហ៎បងយានខ្ញុំពិតជាមិនដឹងថាគួរធ្វើអីដើម្បីបងនោះទេអ្នកនាងសួងសួងលោកម្ចាស់គាត់យកប្រាក់ទៅឧបត្ថម្ភឲ្យជនរងគ្រោះអស់ហើយខ្លួនគាត់មិនដាច់ចិត្តហូបផងបែរជាឲ្យអ្នកនាងហូបទៅវិញខ្ញុំក៏ដឹងថាលោកម្ចាស់ចិត្តល្អដែរបើអញ្ចឹងខ្ញុំយកទៅញ៉ាំហើយណាហេលីសួងសួងហេមិនបាច់ជានឹងនេះហេសួងសួងគឺនេះច្បាស់កន្លែងមិននាងធ្វើស្គាល់ខ្ញុំអញ្ចឹងមិនគលីសឹងសុងលីសឹងសុងស្អីច្រឡំមនុស្សហើយខ្ញុំច្រឡំមិនមែនតែដឹងខ្ញុំស្គាល់នេះច្បាស់ណាស់ណាពួកឯងនិយាយអីហ្នឹងអាលោកម្ចាស់គេលោកទីអ្នកនឹងមិញដូចជាស្រីម្នាក់ដែលខ្ញុំធ្លាប់ស្គាល់ដិតណាស់ដូចគឺនៅភូមិក្បែរនេះឈ្មោះលីសឹងសុងគឺម្នាក់អមាញ់មិញនេះណាប៉ុន្តែមករយៈមុនលឺថាបាត់ខ្លួនឪពុកម្ដាយស្មានថានៅធ្លាក់ចូលក្នុងទឹកទន្លេស្លាប់បាត់ឪពុកម្ដាយគេនៅរស់ទេហ្នឹងហើយឪពុកម្ដាយរបស់គេជួយចិញ្ចឹមជ្រូកឲ្យខ្ញុំទៀតផងអាមិនដឹងធ្វើម៉េចទេគេក្រណាស់ឯងនំយ៉ាងទៅដល់លើបន្តិចបន្តិចអើមានអីប៉ុន្តែលោកម្ចាស់ខ្ញុំដឹងហើយមិនអោយឯងទៅដល់ទៅទេទីអត់ក៏លោកម្ចាស់លោកចង់ទៅឥឡូវនេះចង់ទៅឥឡូវនេះអើលោកម្ចាស់ចេញអើសុំសុំនាងចង់ទៅចាត្រូវហើយ
្ញុំចង់ទៅជួយបងប្រុសខ្ញុំខ្ញុំមិនអាចឃើញស្លាប់ហើយមិនជួយទេឪពុករបស់អ្នកនាងប្រុសខ្លាចនាំទុកដល់ខ្លួនដូច្នេះក៏មិនព្រមជួយខ្ញុំជាប្អូនស្រីរបស់ជនក្បត់បាននៅទីនេះប្រកាសជានាំទុកដល់អ្នកនាងហើយខ្ញុំចេញពីនេះល្អជាងយើងពិតជាមានគំនិតដូចគ្នាមែនការពិតខ្ញុំគិតតែម្នាក់ឯងទេឥឡូវមានឯងជាគ្នាហើយខ្ញុំក៏លែងបារម្ភទៀតដែរអាមិនមែនទេអ្នកនាងអ្នកនាងនៅទីនេះហើយបានអ្នកនាងទៅបាត់អញ្ចឹងឪពុកអ្នកនាងមិនប្របាក់ចិត្តស្លាប់ហើយទេឬមួយអ្នកនាងដាច់ចិត្តឃើញគាត់យកហោទឹកភ្នែកហោទឹកសបាពេញមុខអញ្ចឹងឯងឯងខ្ញុំនិយាយទៀតតែខ្ញុំសម្រេចចិត្តរួចហើយតោះយើងនាំគ្នាទៅបានទេអ្នកនាងអ្នកនាងមានឋានៈខ្ពង់ខ្ពស់ចេញទៅក្រៅរងទុក្ខវេទនាណាប្រហែលជាអាចមានគ្រោះថ្នាក់ដល់ជីវិតផងណាកុំទៅអីអ្នកនាងបើឯងនឹងនិយាយទៀតគឺយឺតពេលហើយឆាប់ទៅតែអ្នកនាងបានអ្នកនាងលោកចាស់គឺទីនេះអូលោកម្ចាស់លោកគឺអឺគាត់គឺលោកមេការលក់ដែលរស់នៅក្នុងគ្រួសារម៉ៃថ្ងៃនេះគាត់មានការមកផ្ទះមីងអរគុណអញហើយសុំជេជឹងគឺអ្នកទាំងពីរមិនបាច់ចូលសុំទេខ្ញុំមកនេះចង់ស៊ើបសួរអ្នកទាំងពីររឿងមួយលីសួងសួងជាគុណរបស់អ្នកទាំងពីរមែនទេសួងសួងគេស្លាប់បាត់ទៅហើយលោកចង់ប្រាប់ពួកខ្ញុំថាពួកលោករកឃើញសាកសពនាងមែនទេអូតិចតិចតិចស៊ុងស៊ុងគួរអស់ណិតណាស់គេលងទឹកស្លាប់នៅពេលដែលនេសាទត្រីតាមខ្ញុំយល់អ្នកទាំងពីរយល់ច្រឡំហើយស៊ុងស៊ុងអត់ដងទឹកស្លាប់ទេហាស៊ុងស៊ុងអត់ស្លាប់ទេខ្ញុំនិយាយឲ្យតើបងស្រីខ្ញុំមិនស្លាប់ទេតែអ្នកទាំងអស់គ្នាមិនជឿគេជឿណាស់អូគេជាប្អូនប្រុសភ្លោះរបស់ស៊ុងស៊ុងឈ្មោះលីសេស៊ុងប្អូនប្រុសភ្លោះបាទសួងសួងមិនមែនជាកូនខ្ញុំតែជាកូនអ្នកណាលោកម្ចាស់លោកអដឹងទេការដែលខ្ញុំកើតសួងសួងនោះគឺវេទនាណាសួងសួងគឺជាកូនស្រីបងដែលកើតមុនគេម្ដាយភ្នែកខ្ញុំគ្រាន់តែឃើញកូនស្រីទី1ក៏ឲ្យប្តីខ្ញុំលែងខ្ញុំតែម្ដងអរគុណទេវតាសំណាងកូនមកតបមកគឺជាកូនប្រុសតែម្ដាយភ្នែកខ្ញុំយកសុខស្អងត្រីមកឲ្យខ្ញុំហូបសួងសួងអភ័ព្វណាស់សុខភាពខ្សោយតាំងពីដើមហើយគ្រូសាស្ត្រខ្ញុំក៏ក្របបែបនេះទីកាប់ទីមុនខ្ញុំក៏ឲ្យសួងសួងទៅធ្វើការនៅកន្លែងដឹកជញ្ជូនកាប់ពេញក៏អាចរស់នៅបានដែរប៉ុន្តែគួរឲ្យស្ដាប់បាស់ជាជួបនឹងគ្រូថ្នាក់បែបនេះនៅកន្លែងដឹកជញ្ជូនដូច្នេះទៅបាស់ជាមកផ្ទះវិញសូមអធិស្ឋានអកូនផងដែលទៅបានមិនលីកូននឹងសួងសួងនាំគ្នាទៅរយានជួយអ៊ីងកូនចេះថែរក្សាខ្លួនហើយពងបែកបារម្ភទីសំពុកណែបានសេចក្តីសុខចឹងកូនអកតញ្ញូសៀវឈៀងអ៊ីជួយបាទឆាប់ចិត្តមនុស្សប្រមាណទៅតាមនឹងមកវិញភ្លាមបាទហើយអ្នកស្រីនោះទៀតទៅចាំណារឿងនេះទៀតទៅដល់គេឈ្មោះអ្នកនាងកុំធ្វើឲ្យលេចលឺដល់ក្រៅអសុខបាទតាបើយើងពិតជារកឃើញមែនទេតាមួយនេះឬក៏មួយនោះប្រកាសជាយ៉ាថ្មីនោះហើយសុងសួងយើងដកមួយនេះទៅណាអ្នកនាងសៀឈាវយើងមកលួចគេណាមិនមែនមកទិញគេទេបើយើងចែកទូកនេះទៅបានអញ្ចឹងម្ចាស់គេនឹងអត់បាយស្លាប់ហើយអើយអ្នកបងខុសហើយម្ចាស់ទូកនេះណាគេជាម្ចាស់ដីគេជាអ្នកមានគេមិនប្រើទូកនេះទេប៉ុន្តែលួចគេគឺមិនល្អទេអាយ៉ាបើអញ្ចឹងអ្នកបងទុកប្រាក់គេខ្លះទេទុកដូចជាជួលគេទេថ្ងៃក្រោយចាំសងគេវិញឈាវយើងឈិនជើងចូលក្នុងពិភពគុណពិតប្រកបហើយបើដឹងទេបើមិនចង់ឲ្យគេចំណាំបានត្រូវតែរៀនធ្វើជាអ្នកគុណនិយមណាអញ្ចឹងត្រូវធ្វើយ៉ាងម៉េចទៅអឺអ្នកគុណនិយមគេហៅមាត់ឡើងគឺជេបើមិនអញ្ចឹងទេប្រាក់ដៃប្រាក់ជើងតែពួកយើងអត់ចេះវិជាគុណផងបើវាយគេតែលោកគេវាយវិញរត់បាស់ជើងទៅសុំសួរឯងដឹងហើយប្រឡប់ក្នុងពិភពគុណត្រូវនិយាយពាក្យអសរោះឯងបង្រៀនខ្ញុំប្រមាណម៉ាត់មកបើមិនអញ្ចឹងទេឲ្យតែខ្ញុំហៅមាត់គឺត្រូវបាយការហើយអូយពាក្យអសរោះនោះខ្ញុំអត់ចេះទេតែបើចេះចេះខ្លះដែរបើអញ្ចឹងឯងបង្រៀនខ្ញុំម៉េចអញ្ចឹងចាំស្ដាប់ណាអាឆ្លែងអាឆ្លែងអូយមិនមែនប្រើសម្លេងអញ្ចឹងទេធ្វើអញ្ចឹងមិនដូចចេះគេដូចជាយកចិត្តគេទៅវិញទេណាចាំស្ដាប់ណាទី1គឺត្រូវប្រើសម្លេងឲ្យខ្លាំងឲ្យលឺបន្តិចបងចាំស្ដាប់ណាអាឆ្លែងអាឆ្លែងអាចង្រៃអាចង្រៃអត់ត្រូវទេស្លូតពេកហើយ
จังไรอาจังไรตราหาย